សវាកម្មលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមីនថ្មីថ្មីពី channel youtube admin standard ក៏ដូចជា facebook page admin standard ហើយនៅថ្ងៃនេះ admin standard មានជាអត្ថបទបាព័រមីនថ្មីដែលតកតុងទៅនឹងវៀតណាមទទួលបាននៅភាពជោគជ័យក្នុងការប៉លិតវាក់សាំងដែលមានប្រសិទ្ធភាពជាង90%ឯណោះក្រមហ៊ុនប៉លិតវាក់សាំងនឹងជីវាសាសលេខ1វ៉ាបាបត់ឲ្យ ក្រមក្រសួងសុខាភិបាលវៀតណាមបានប្រកាសការពីថ្ងៃសប្តាហ៍នេះខ្លួនផលិតបានវ៉ាក់សាំងកូវីដបាទ Sputnik V លើកដំបូងទទួលបាននូវភាពជោគជ័យនៅក្នុងប្រទេសវៀតណាមវិជាស្ថានស្រាវជ្រាវរោគរាតត្បាតនិងមីក្រូជីវសាស្ត្រ Gamaleya របស់ប្រទេសរុស្ស៊ីដែលជាអ្នកបង្កើតវ៉ាក់សាំង Sputnik V បានធ្វើតេស្តវ៉ាក់សាំង បាទលេខកូដ SV030721M កាលពីថ្ងៃទី26ខែសីហាឆ្នាំ2021ហើយបញ្ជាក់ពីស្តង់ដាគុណភាពរបស់វី។បាទនិយាយរួមតើគេជោគជ័យទៀតឯង។វការសាងនេះគឺប្រើសារធាតុជំនួយ២ផ្សេងគ្នាក្នុងការចាក់២ដង។ដែលអ្នកអភិវឌ្ឍអះអាងថាការផ្ដាល់ការពៀ។ប្រព័ន្ធភាពសាំបានយូរ។ គំលាតនៃការចាក់អវ៉ាក់សាំងចំនួន2ដោះគឺ3សัปดาห์បាទពីរគ្នាប្រសិទ្ធភាពរបស់វ៉ាក់សាំង Sputnik V គឺ91.6%វ៉ាវព្រៃមត់អើយបាទប្រសិទ្ធភាពរបស់គេគេអាចការពារ COVID បានបាទ91.6%នេះបាទយោងតាមលទ្ធផល test clinic ដែលប្រកាសនៅលើទស្សនាវដ្តី ವೈ ជ្ជា Thailand Sit បន្ទាប់ពីការចាក់វ៉ាក់សាំងអ្នកសមាជិក98%បានផលិតអង្គតិកောប្រឆាំងវីរុសโควิด -19 គូបញ្ជាក់ផងដែរថាក្រសួងសុខាភិបាលវៀតណាមបានបដិលការយល់ព្រមតាមលក្ខខណ្ឌដល់វ៉ាក់សាំង Sputnik V សម្រាប់ការប្រប្រាស់ជាបន្ទាន់កាលពីថ្ងៃទី23ខែកញ្ញាបាទ23ខែមីនាឆ្នាំ2021 អញ្ចឹងប្រិយមិត្តបងប្អូនគ្នាមានន័យថាគេក្រងគេធ្វើតាំងពីខែមីនាឥឡូវនេះគេជោគជ័យហើយបាទតែក៏សង្ឃឹមថាចាក់ឲ្យប្រជាជនខ្លួនឯងសិនចុះបាទដោយសារតែយើងមិនសូវទុកចិត្តដែរប្រិយមិត្តអាហ្នឹងយើងនិយាយការពិតបាទយើងនិយាយការពិតតាក់ទងទៅនឹងបញ្ហាវាក់សាំងបានលេងសើចទេបាទមិនមែនលេងសើចទេតាក់ទងទៅនឹងបាទអត្ថបទព័ត៌មានប្រិយមិត្តបាទក៏សូមចូលរូមបាទខំមិនម្នាក់មួយផងបាទលើកទៅបាទលើលូទៅខុសដល់ប្រការណាមួយនោះ ក៏សំខាន់តែភ័យតូចជួយចងក្រោយ admin standard បាទអសូមជម្រាបលាបាទ